ថ្ងៃនេះគឺជាថ្ងៃខ្ជិលជាងគេហើយខ្ញុំមកសាកឆាមីអ៊ីនដូមីបងប្អូនហើយខ្ញុំឆាសាច់គោជាមួយខាត់ណាហើយនឹកឃើញចង់ញ៉ាំឆាមីម្ដងយូរខ្ញុំឆាម្ដងឯងបងប្អូនគឺខ្ញុំមិនដែលសូវឆាទេខ្ញុំមានអ៊ីនដូមីទៅហើយនឹងខាត់ណាគឺខ្ញុំចិត្តសបកខ្ញុំចិត្តជាប្រទេសបែបនេះសម្រាប់ឆាអញ្ចឹងណាបងប្អូនហើយខ្ញុំស្រស់ទឹកដាំពុះខ្ញុំដាក់ប្រេងអូលីវដើម្បីឲ្យខាត់ណានៅពណ៌បៃតងល្អហើយទឹកដែលនៅសល់ពីស្រស់ខាត់ណាហ្នឹងគឺខ្ញុំយកមកស្រស់មីខ្ញុំដាក់តាមមួយផ្លេតទេគឺខ្ញុំចាក់ចេញឲ្យបងប្អូនអត់ឲ្យមីឆ្អិនពេកទេគឺតាមមួយផ្លេតគឺចាក់ចេញតែម្ដងហើយបន្ទាប់មកខ្ញុំយកគ្រឿងអ៊ីនដូមីនឹងយកមកលាយចូលគ្នាហើយដាក់ម្រេចក្រហមម្សៅព្រាហើយនឹង honey and soy សសសម្រាប់ឆា noodle ឆាមីបងប្អូនហើយខ្ញុំអត់មានថែមអីទៀតទេព្រោះគ្រឿងមីដែលពី Indomie ហ្នឹងគឺមានជាតិស្រាប់ហើយអញ្ចឹងគឺខ្ញុំអត់លាយគ្រឿងអីច្រើនទេខ្ញុំកូរចូលនេះឲ្យសព្វហើយបន្ទាប់មកខ្ញុំមកឆាសាច់គោចូលរៀងឆ្អិនតិចមកគឺខ្ញុំចាក់គ្រឿងដែលខ្ញុំលាយសម្រាប់ឆាមីហ្នឹងដាក់ពី3ស្លាបព្រាចូលជាមួយសាច់គោឲ្យមានជាតិអញ្ចឹងណាហើយខ្ញុំអត់មានថែមអីទៀតទេបងប្អូនឆាច្បល់ចូលជាមួយសាច់គោឲ្យចូលជាតិហើយបន្ទាប់មកគឺខ្ញុំដាក់ខាត់ណាដែលខ្ញុំឆាហើយគឺខ្ញុំដាក់ចូលហើយឆាចូលជាមួយគ្នាឲ្យចូលជាតិហើយបន្ទាប់មកបានខ្ញុំដាក់មីចូលតែម្ដងបងប្អូនហើយវិធីនេះគឺខ្ញុំធ្វើនឹងងាយទេបងប្អូនហើយគ្រឿងអីមិនថែមច្រើនពេកទេខ្លាចប្រៃអញ្ចឹងណាហើយបន្ទាប់មកដាក់មីចូលហើយខ្ញុំចាក់សោសឬក៏គ្រឿងដែលយើងលាយមុនមិញហ្នឹងគឺខ្ញុំចាក់ចូលទាំងអស់តែម្ដងហើយកូរច្បល់ឲ្យសព្វជាមួយមីដែលស្រស់ហើយហ្នឹងគឺរួចរាល់ហើយបងប្អូនរសជាតិល្មមតែម្ដងហើយខ្ញុំគ្រាន់តែ voice over ហ្នឹងគឺខ្ញុំឃ្លានចង់ញ៉ាំទៀតហើយគ្រាន់តែថាទេខ្ញុំអត់សូវញ៉ាំមីទេជាពិសេសមីកញ្ចប់ព្រោះខ្ញុំអត់ចង់ឲ្យញ៉ាំមីច្រើនអញ្ចឹងអាចមានបញ្ហាអញ្ចឹងណាអត់ល្អអញ្ចឹងណាបងប្អូនហើយមើលទៅតំណងបងប្អូនហើយខ្ញុំនិយាយមែនគឺខ្ញុំយូរខ្ញុំឆាមីកញ្ចប់ម្ដងគឺរសជាតិប្លែកហើយឆ្ងាញ់ណាបងប្អូនហើយខ្ញុំដួសញ៉ាំហ្នឹងគឺខ្ញុំថែមជាមួយទឹកម្ទេសរបស់ខ្មែរយើងគឺខ្ញុំទិញនៅហាង grocery ហាងលក់គ្រឿងទេសរបស់ខ្មែរយើងនឹងឯងហើយយកមកដាក់ចូលជាមួយមីឆានឹងនិយាយពីថាត្រូវគ្នាណាបងប្អូនហើយពីមុនហ្នឹងគឺអត់សូវមានផលិតផលឬក៏គ្រឿងទេសរបស់ខ្មែរយើងមកលក់ទេតែឥឡូវគឺសម្បូរណាបងប្អូនអញ្ចឹងហើយគឺខ្ញុំsupport គឺខ្ញុំជួយទិញតែរបស់ខ្មែរផលិតផលរបស់ខ្មែរយើងប្រើទេនិយាយពីថាសំបីតែទឹកស៊ីអ៊ីវទឹកត្រីទឹកម្ទេសម្សៅស៊ុបបន្លែស្ករត្នោតនិយាយរួមគឺខ្ញុំប្រើរបស់ខ្មែរយើងទាំងអស់តែម្ដងហើយវីដេអូឆាមីរបស់ខ្ញុំថ្ងៃនេះមានតែប៉ុណ្្នឹងអរគុណសម្រាប់ការទស្សនាបាយបាយ